ឯងណាអើឯងមិនស៊ីបាយបែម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 កាប់ចានថឹងឥឡូវណាស៊ីបាយហ៎ ចាឯងបើស្ពៃជ្រក់ហ្នឹង ហេបានស្ពៃជ្រក់ស៊ីហ៎មិនទៀត ខ្ញុំឃើញស្ពៃជ្រក់ឯងខ្ញុំចង់ក្អត់ ហេកាយដល់ដងស៊ីកានដែរ ខ្ញុំភ្លេចប្រាប់ឯងថាខ្ញុំមានកូន ថាម៉េចមានកូនហើយឯងណាកាសចិត្ត20ឆ្នាំហើយទៅមានកូនឥឡូវឯងចង់ហូបអីចាំខ្ញុំត្រូវឲ្យកុំថាឡើយព្រះអាទិត្យពពកព្រះច័ន្ទខ្ញុំមកយកឯងបានទាំងអស់ឲ្យតែឯងចង់ហូប បើអញ្ចឹងខ្ញុំអត់ក្រែងចិត្តទេណាឯងខ្ញុំចង់ហូបភីសា ថាម៉េចភីសាមិនអីឯងឲ្យតែឯងចង់ហូបចាំហោះត្រមកឲ្យ ចាញ់ល្បិចអញស្រេចបើឯងមិនបោកថាមានកូនចាំទៅបានស៊ីរបស់ឆ្ងាញ់តា ហើយតែប៉ុណ្ណេះអញមានកូនហើយអូយរំភើបតាលោកអើយ ឯណាក្បាត់ទិញភីសាយកទៅណាណា អូខ្ញុំទិញឲ្យប្រពន្ធខ្ញុំហ្នឹងណា ក្រាញ់ឯងលេងគ្នាតែអត់មិនទិញភីសាយកដល់ប្រពន្ធទៀតអីឬមួយក៏អ្នកឯងត្រូវគ្នាវិញអី អេខ្ញុំនឹងប្រពន្ធខ្ញុំមានបានឆ្លោះគ្នាតាំងពីកាលណាមកអ្នកតុយអ្នកឯងនិយាយអញ្ចឹងចង់មកឲ្យបាក់គ្រួសារខ្ញុំមែនទេ ក្រាញ់ឯងនិយាយថាអត់ចិត្តជ្រះប្រពន្ធឯងខ្លួនឯងតែអីហើយមិនសមហ៎ឬថាហាក់ផ្ទះប្រពន្ធឯងមិនដៃផ្កាប់មុខហ៎ដល់ពេលថ្ងៃនេះមកធ្វើស្វីតអីណាអញនឹងជ្រេញ អ្នកប្តីប្រពន្ធឆ្លោះគ្នាជារឿងធម្មតាតែតែអ្នកឯងនៅ single យូរដល់ទៅគេអញ្ចឹងឯងបានថាជាផ្លូវខ្ញុំយ៉ាំយកភីសាឲ្យប្រពន្ធខ្ញុំ អូអញជឿឯងពេលឆ្លោះគ្នាជាមួយប្រពន្ធណានិយាយដល់ប្រពន្ធឲ្យហើយដល់ពេលត្រូវគ្នាវិញឲ្យឡើងស្វីត ពូអាតប៉ែហ្នឹងទៅយូរដល់ហើយអញកំពុងតែឃ្លានផងអញស៊ីបាយនេះអស់ឥឡូវ ឯងខ្ញុំឲ្យឯង អឺឯងមក ឯងនេះភីសា អូយអូរងតំណងអូ ហេឯងស៊ីស្រួលមួយមើលស៊ីអញ្ចឹងតិចអួងហ៎បាត់តាណាមកហើយអញសងស័យតែខឹងអញថាឲ្យមិញហ្នឹងឯងឯងឯងអឺ នឹងតកែនឹងកូននឹងថាគេទៀត អើយឯងឡាធ្វើអីទៀតឯងខ្ញុំធ្វើអីខុសមែន ធ្វើអីដល់ខ្លួនឯងមិនចាំគេនិយាយត្រង់ត្រង់ អូអញឯអញឯងណាខ្ញុំពិតជាអត់ដឹងធ្វើអីខុសមែនណាឯងចង់ហូបភីសាខ្ញុំទិញឲ្យហើយឥឡូវឯងចង់បានអីទៀត អូចាំមិននឹងថាកា អើមែនអាមាត់ចង្រៃខ្ញុំចិត្តតែជ្រុលឯងចុះមកវិញមកកុំខឹងអី baby អាណិតដល់កូនចុះមកចុះមកអូនក្មេងតូចរបស់បង គេមិនចេះចុះទៅសឡុតគេរហូតចុះទៅធ្វើអី ទៅឯងឯងចង់ស៊ីអ្វីស៊ីខ្ញុំឈប់ថាឲ្យហើយតែសំខាន់ឯងចុះមកចុះវិញមកឯង ចឹងឯងទៅគួរឲ្យស្រឡាញ់តិចដាក់គេចូល អាបើឯងនេះឯងអញខំមានកូនអាគ្មានមកជើងធ្លាប់លើក្រាបបាត់កបង អញនិយាយថាម៉េចម៉េច អឺអឺឯងខ្ញុំមានបាននិយាយអីណាឯងហូបទៀតឯងហើយថ្ងៃនេះមកពីអ៊ំទឹកដាក់ពោតហត់ហ្នឹងបីផាប្រពន្ធអញដើមបាយធ្វើម្ហូបច្រើនណាស់លៀងឯងលៀងជើងទៅស៊ីបាយសិនអាដេកលក់បាត់ហើយណាឯងឯងអើឯង thấy ឯងណាមនុស្សពងដេកមកដាស់នេះ អើហេតុដេកហ្នឹងបាយទឹកដាំហើយនៅ ណៅ ហានៅណែឯងណានេះឯងនៅផ្ទះមកអីនៅផ្ទះតាំងពីព្រឹកទល់ម៉ោង2ម៉ោង3ឯងតដាំបាយច្រើនទៀនហើយស្មានដល់បានស៊ីខ្ញុំមកធ្វើការហត់ទៅណាឯង មិនបានសំដីធំណាស់គេក្រាញ់ដល់តែតែគេចាញ់កូនចាញ់កូនមួយតាដែរយាយ ហេឯងចាស់ចាស់ថាពេលចាញ់កូនឲ្យដេកពេកណាឯងដេកអញ្ចឹងតិចហាមស្ពីង ឯងដាក់តនេះខ្ញុំ ឯងទៅណាណាឯងឯងយកថងកាទៅណាណា តាណាក៏បានដែរ អេឯងឈប់អឺឯងចង់ទៅណា គេតាមណាក៏បានដែរនៅតែស្អីអាប្តីមិនយកចិត្តផង ហើយឯងខ្ញុំមិនបានថាឲ្យឯងធំដុំណាខ្ញុំក៏អត់ឆ្ងល់ណោប្រពន្ធអង្គគេចាញ់កូនឬឯងដែរតែគេនៅធ្វើការកើតខុសអីតែឯងឯងនេះឯងបាត់ទៅណាបាត់ហើយឯងឯងអឺ អញ្ចឹងនៅថាឲ្យគេទៀត ហើយអញឯអញមើលទៅរួមដល់ចូលឆ្នាំទៀតដឹងហើយឯងអើយឯងចូលវិញមកចូលមកវិញមកឯង ខ្ញុំមិនចេះបើចង់ទៅក៏ទៅពីស្លុតគេខ្ញុំនៅអង្គុយនេះអង្គុយនឹងមកធ្លាក់ផ្លុតមកបើប្តីមិនស្រឡាញ់ផង ហើយទៅឯងមុននឹងគេជ្រុលមាត់ទៅគេសុំទោសទៅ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 គេសុំទោសទៅទៅទៅគេសុំទោសទៅទៅទៅគេសុំទោស អូយតែចឹង ថាចាទ្រាំទ្រាំថាដើម្បីកូន បាទឯង អាឡាកអើយអាឡាកមកចំណិត500មកចំណិត500អាឡា ឯង អេពីនេះប្រពន្ធទៅមកពីណាហ្នឹងខ្ញុំបបាច់មានអីនេះ អូគឺចេះតែនេះពួនខ្ញុំគេងក់ខ្ញុំគេរត់ចេញពីផ្ទះហ្នឹងណា ឯងចង់ស៊ីអាឡុក ហេឯងពោះធំអញ្ចឹងហូបអាឡឹកកូនឆ្លោះប្របាក់កើតទេណា នេះប្រពន្ធឯងពោះធំណា បាទនេះពួនខ្ញុំពោះធំនិយាយថាចាញ់កូនឃ្លាននេះឃ្លាននោះរហូតនេះអើយ នេះនិយាយអញ្ចឹងអាចយកប្រពន្ធឯងទៅបណ្ដឹងផ្ទៃពោះទេអី អឺមែនភ្លេចមកឯងទៅបណ្ដឹងផ្ទៃពោះ ឯងខ្ញុំមកទៅហ៎ អេនេះអត់តាមឲ្យកើតពេលយកផ្ទៃពោះអញ្ចឹងត្រូវយកពោះទៅផ្កាមកដល់សុខភាពណា អត់ទេខ្ញុំខ្លាចពេទ្យ អត់អីឯងត្រូវទៅទៅដើម្បីយកថ្នាំជាតិដែកយកមកលេបដើម្បីឲ្យកូនមានសុខភាពល្អមកអត់ទេត្រូវទៅមកទៅ អញប្រាប់តតតនៅតែបង្ខំអញទៀតអញតែតែបងនេះបានឡើយ អត់ទៅក៏បានដែរឯងអត់ចាំមកទៅផ្ទះមក ទៅចែកនោះ អើមែននេះអាឡឹងលក់អាម៉េច អាឡាក់ណាមកចំណិត500 បើចឹងឲ្យខ្ញុំមកចំណិតមកនេះ ឲ្យតែមួយ បើចឹងចាំបានប្រហែលឯង ចង់បានទាំងអស់ណាបានស៊ីចែក ច្រាស់មិនចេះគិតអាមនឹងកំពុងរកលុយមិនបានផងមកអ្នកដាក់ទាំងអស់មក នេះប្រពន្ធឯងទៅ ឯងឈប់ឈប់អេឯងឈប់ចង់ទៅណាឯងឈប់តាន នេះនេះឈប់ឈប់ឈប់ អើយឯងឈប់សិនអើយឯងឈប់សិនឯងឯង នេះចាប់ខ្ញុំផងនេះអានេះចាប់ផង អើយឯងអើយឈប់សិនចង់ទៅណានឹងឯងអាយអូយឯង ចាប់ខ្ញុំ ឈប់សិន នេះអូយ៉ាអូយនេះចាប់ខ្ញុំផង ឯងឯងអើយឯងឈប់សិនចង់ទៅណាឯង អេអេនេះ ឯងឈ ចាប់ ប់សិន ខ្ញុំនេះអូយអូយនេះចាប់ខ្ញុំផង អើយឯងចង់ទៅណាឯងចាប់ជប់ផងអើឯងចង់ទៅណាឈប់សិន នេះចាប់ខ្ញុំផង ឯងឯងចង់ទៅណាឈប់សិន ផងនេះ ឯង នេះ អើយឯងរត់កាត់ទឹកកាត់ផុកមួយថ្ងៃឯងស្មានតើណាតែមិនដល់ផ្ទះទេអី ចែកប្រខ្ញុំទៅណាចា អញផ្ទះបត់កឡើយណា តែគេទៀតហើយ អូអូអូឯងខ្ញុំថាលេងតើ នេះនេះ នេះខ្ញុំតាមខ្ញុំថៃ ក្រែងមកឡើយខ្ញុំឯងខ្ញុំយកឡើងមកហើយហ្នឹងឯងណែ អីណាឡា រត់តាមផ្លូវទៅ ហេគិតគិតទៅតិចមានកចាំងកុហកអញចាញ់កូនមែនឬក៏ចរិតស៊ីនតែអញគិតថាចរិតស៊ីនច្រើនជាងហ៎បើមានកូនមែនអញប្រពន្ធទៅពិនិត្យនៅពេទ្យទៅបាត់ហើយអត់កើតទេទៅតែពិសោធន៍ចាំមើលណាមានកចាំង អូយមើលទូរស័ព្ទអាទូចបបាក់មើលដល់វៃអត់តិចភ្នែកសោះគាត់សុំប្តីតែអាធំមួយសិនប៉ុន្តែបើសុំប្តីតែអាធំដឹងតែប្តីអត់ទិញឲ្យតែហ្មងអូនឹកឃើញហើយញ៉េបែកខ្ទេចវល់តែប៉ុណ្ណេះប្តីឯងទិញឲ្យហើយឯងឯងណា ហើយឯង នេះ អឺទូរស័ព្ទបែកខ្ទេចហើយមិនបែកចឹង ធ្លាក់ ធ្លាក់ធ្លាក់ឬមួយកបោក មិនមិនឯងយ៉ាងចុះ ខ្ញុំសួរអាធ្លាក់ឬមួយកបោក មិនមិនឯងស្លន់ខ្ញុំ កណាហ្នឹងឯង ឡើងលើតបោអូមិនមិនតែចង់ឲ្យលួងគេចង់តិចឲ្យលូតកូនណា អាលូតកូនណែឯងណាកុំគិតថាខ្ញុំមិនដឹងណាឯងអត់មានកូនទេ មានណា មានបើមានមែនណាឯងប្រាប់តែប្រណិតដល់ពេទ្យដើម្បីខ្ញុំបាត់ហើយហឹមមីកាចាចង់យកល្បិចអន់អន់ហ្នឹងមកបោកអញមែនទេស្មានតែអញតាមមកតន់ហ្នឹងហើយអត់មានកូនហ្នឹងក៏អញ្ចឹងដែរមកបោកអញដើម្បីជារបស់ឆាញ់ឆាញ់ហើយទូរស័ព្ទនេះក៏បោកដែរមិនអញឃើញណា បើចង់ឯងឃើញអស់ហើយហើយបើចង់ល្មិចណាគេប្រើឯងអត់ទិញរបស់ឆ្ងាញ់ឆ្ងាយខ្ញុំស៊ី អូកំពូលប្រពន្ធហឹមអូតបអានវាយផងស្លាប់បាត់អញឯងអញមកមកឯងតបផ្ទះម៉ែតបនិយាយគ្នាឲ្យម៉ែកាក់ក្តីថាណាខណាត្រូវ អូមានអាណាខុសមានតែឯងហ្នឹងឯងកាលមុនការសន្យាថាស្រឡាញ់គេអត់ស្រឡត់គេដល់ពេលការឲ្យស្រឡត់ឯងរហូត អឺចាណាគេពេលមុនការសន្យាថាជួយបោកកៅអៅជួយដាំបាយជួយលាងចានជួយលាងឆ្នាំងពេលការហើយស្អីក៏មិនជួយធ្វើស្អីក៏មិនជួយធ្វើ ឯងហ្នឹងបន្តខ្ញុំទៀតហើយមកពីឯងនេះមិនចេះសម្ដីផ្អែមងាកស្រឡត់ងាកស្រឡត់ថ្ងៃនេះទៅផ្ទះម៉ែយើងលែងគ្នា អឺលេងលេងតើអីមកអត់ទៅលេងតើមកប្រពន្ធច្រឹកក្មេងតូចចេះមិនខ្វល់ទេឡើងមកតមកមិនខ្លាចប៉ះអញមែនស្មាអញចង់ប៉ះហ្នឹងហ៎ អាណាប៉ាអញឆ្កែ អើអាណាប៉ះអញឆ្កែដូចគ្នា ប៉ះអញតែប៉ះអញហាក់អាចឆ្កែ ប៉ះអញឯងហៅមិនឆ្កែដូចគ្នា ថ្ងៃឡើងមិនប៉ះមិនប៉ះកុំឲ្យតែយប់ឡើងហើយកះអញហ៎ អញខ្ពើមប៉ះហ៎ អ្នកក្បាត់នឹងប្រពន្ធតើហើយចាំមិនជិះម៉ូតូអាមួយនៅពីមុខអាមួយនៅកតុយក្រោយអញ្ចឹងហើយអ្នកក្បាត់ អ្នកគ្លីនអ្នកគ្លីនហៅខ្ញុំមានកាយនេះ អូខ្ញុំចង់សួរថាណែទៅឯណា អូខ្ញុំថាទៅផ្ទះម៉ែខ្ញុំតិចហ្នឹងណាអ្នក អូអញ្ចឹងរេអីហើយជុំមិនណែនឹងប្រពន្ធអាមួយជិះម៉ូតូនៅពីមុខអាមួយជិះនៅកតុយក្រោយណែឆ្លុះគ្នាមាន នេះអាចឆ្លោះគ្នាមិនប្រហែលទេតែណាតែប្រពន្ធខ្ញុំនេះធ្វើចរិតក្មេងតូច មកពីឯងហ្នឹងសម្រាប់គេរហូត អេមើលឃើញកំហុសតាមខាងបណ្ដោយមកពីឯងដែរហ្នឹង មកពីឯងហ្នឹង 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 អេ សម្រាប់គេ អេតាណាណា អញដើរទៅផ្ទះម៉ែ អេឈួតហើយផ្ទះម៉ែ4 5គីឡូទៀតមិនដល់ហើយដើរហ្នឹងស្មានណាដល់ដើរហ្នឹងតិចជ្រូកលៀនស្លាប់ ជ្រូកលៀនក្លៀនអញក៏មិនចេះ អោអញទៀតបាត់ឯងអើយឈប់ អញបាំងអញបាំង អឺទៅ អេឯងឈប់ អ្នកឆប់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  នេះហៅខ្ញុំមកឈប់ទៅអីខ្ញុំចាំទៅតាមប្រពន្ធខ្ញុំខ្ញុំខ្វាយប្រពន្ធខ្ញុំអត់ធ្លាក់បាំងងាប់ ខ្ញុំមកចង់សួរណែប្រពន្ធណែច្រឹងចឹងហត់មែន ណាថ្ងៃនេះប្រពន្ធខ្ញុំឲ្យតែខឹងច្រាំងចឹងចេញច្រាក់ក្មេងតូចមកពេលខ្លះខាងខ្ញុំឡើងលើដបផ្ទះពេលខ្លះឡើងលើចុងក្រូចពេលខ្លះឡើងលើបកលបហើយពេលខ្លះទៀតពួយបង្វែករត់ចេញពីផ្ទះរត់កាត់ផុកកាត់តាំងចឹងទៅ ងាប់ហ៎ហើយប្រពន្ធណែច្រឹងចឹងណែច្រឹងទ្រាំបានដែរបើខ្ញុំវិញណាលែងចោលតាំងពីយូរ នេះខ្ញុំចេះចង់លេងឯហ្នឹងតែចេះទ្រាំទ្រាំទៅធ្វើម៉េចបើប្រពន្ធយើងអ្នករឿងបើចឹងខ្ញុំទៅសិនហើយនេះពីរវងដល់ធ្លាក់បន្លាយធ្លាក់លួយណាទៀតហើយ អឺណ៎ អាកាចាស់ហ្នឹងយូរម៉េះអត់មកតាមអញចឹងអញដើរចឹងមិនជ្រូកក្លៀនងាប់ ឯងអេឯងថប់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 ឯងណាមកឡើងជិះម៉ូតូត្រឹមដល់ផ្ទះម៉ែយូរទៀតណា អញមិនជិះមិននឹងថែអញអញសុកចិត្តដើរជ្រូកក្លៀនឲ្យងាប់ ហើយឯងកុំធ្វើចរិតក្មេងតូចពេកមើលក្បាលឡើងកាចាស់ហើយណា តែអញទៅជ្រូកក្មេងតូច អេឯងអេឯងជប់សិនឲ្យជប់សិនអេជប់សិនយាយគ្នាដឹងរឿងសិនមក អូយាយគ្នាស្អីមិនណាដាក់ខ្ញុំក្មេងតូច អើបាយធ្វើចរិតក្មេងតូចម៉ែមិនអោយគេថា អើណាតែឯងគេទៀត អើយអើយតៅឯងខ្ញុំសុំតោថ្ងៃក្រោយខ្ញុំឈប់ធ្វើអញ្ចឹងទៀតហើយ ចឹងឯងមកក្រុមមានអារម្មណ៍បន្តិច អាមកឯងទៅផ្ទះម៉ែ តាឯង អើយអញមកឯងឡើងម៉ូតូមកឯង តាប្តី អាក្បាត់ហើយនឹងកទឿវាឆ្លុះគ្នាវាថាមកផ្ទះអញហើយថ្មនេះហើយអត់ទាន់ឃើញមកទៀតសង្ស័យវាត្រូវគ្នាវិញអត់ដឹងហី ម៉ែពួកខ្ញុំមកហើយ អាមកហើយអឺក្រែងថាឆ្លុះគ្នាហីមកជីអត់ចកាគ្នាក្បាត់ បាទម៉ែពួកខ្ញុំនៅឆ្លោះគ្នាហើយម៉ែឯង ឯងណាពេលឆ្លុះគ្នាតែប្រាប់អញសើថាលែកគ្នាលែកគ្នាតែពេលអាត្រូវគ្នាអត់ចកាគ្នាឡាខ្វាត់ ធ្វើម៉េចម៉ែប្តីប្រពន្ធតែតែមានការឆ្លោះទាស់តែងគ្នាធម្មតាអញ្ចឹងហីម៉ែ អើអញណាប្រាំចាក់ដែរអត់ទេខ្ញុំត្រូវតលេងត្រូវតលេងព្រោះថាប្រពន្ធខ្ញុំមកចរិតក្មេងតូច ម៉ែដឹងនិយាយអញ្ចឹងធ្វើអីទេគេអ៊ីនណាម៉ែពេលខឹងចេះនិយាយទៅម៉ែមែនទេឯងអញមកតាណាបាត់ហើយឯងឯងអាអើឯងអើអើ ឆ្លោះគ្នាតិចតួចសិនតែតែមកប្រាប់ម៉ែតែខ្ញុំនេះធ្វើចរិតក្មេងតូចសូនតែតែចឹងសាប់ណា អឺទៀតបាទ អាក្បាត់ឯងណាចេះតែថែប្រពន្ធអញ្ចឹងអញ្ចឹងតាបានប្រពន្ធណាចេះតែខឹងឯងណាចេះតែលុបប្រពន្ធភ្លាម បាទម៉ែអូយមកឯងចុះមកវិញមកឯង គេចុះតើគេចរិតក្មេងតូច មានណាឯងខ្ញុំថាឯងក្មេងតូចគួរឲ្យស្រឡាញ់តើក្មេងតូចគួរឲ្យស្រឡាញ់បងស្រឡាញ់អូនជាសង្សារហើយបងទៅប្រាប់ម៉ាក់ប៉ាថាបងស្រឡាញ់អូនទៀត អូឡើងគួរឲ្យស្រឡាញ់ណាក់គេចង់ ទៀត ហើយថ្ងៃក្រោយមានរឿងអីត្រូវតែចេះអត់ធ្មត់នឹងគ្នាកុំចេះតែឆ្លុះគ្នាលឺហ៎ ចាម៉ែ អើបើអញ្ចឹងនោះគ្នាទៅផ្ទះវិញហើយ បាទម៉ែតើឯងឯងក៏មិនចាក់លេខមើលអាសើមណាឯង តាតាវិញតែឯង ហឺ ឯងកុំចាក់មើលអាសើមណាឯង អូអញជឿហើយអាពេលឆ្លោះគ្នាអាមួយអង្គុយកតុយអាមួយអង្គុយមុខដល់ពេលត្រូវគ្នាអោបគ្នាឡើងខ្វាត់ មើលឯងនៅស្ងៀមខ្ញុំរកចៃឲ្យអូនេះចៃអូ អូយឯងតិចតិចមក អឺតើឯងចាំខ្ញុំថ្នមដៃឲ្យ អូយឃ្លាន ហេឃ្លានស្អីទៀតឯងទៅបាយហើយមិនហ្នឹងតើ ចុះបើមនុស្សវាឃ្លាន អ្នកក្បាត់អ្នកកទឿទិញនំអត់ មកទៀតណាដូចខ្វះពេលមកអញ្ចឹងណា ឯងនំ ហេឯងនំស្អីទៅបាយហើយមិនហ្នឹងចាំតិចទៀតទៅ តែតែញ៉ាំមក ហេអីតំណាទៀតហើយ អឺពេលណាប្រែប៉ុណ្ណោះលែងសាយដល់ថ្ងៃមុនទៀតហីថ្ងៃមុនអញតាមលក់ឲ្យអត់បានថ្ងៃហ្នឹងអញតាមលក់ឲ្យតតបានហ្នឹងនេះឈប់ ឯងឈប់ឯងឯងឈប់ បានទៅតាមក្រោយចាតាមតនេះតលេងផ្លូវកាត់សិនចាអើយ តែនំ ហ្នឹងហើយទិញនំអត់ តែងតាណា មកវិញមក ចា ទិញប្រហែលនេះ នំអ្នកឯងសុទ្ធតែតំណងតំណងឆ្ងាញ់ខ្ញុំមកទាំងអស់ហ្មង យកទាំងអស់ចានេះណែដាក់តាមសម្រួល ចាអញទៅ អឺអង ឆ្អែត ហើយឯងនៅនេះហើយខ្ញុំតាមដល់អញ្ចឹងងាប់អឺនំអោ ហ្នឹងហើយនេះប្រពន្ធឯងស៊ីនំខ្ញុំអស់ហើយមកឡើយ ហឹមលុយហ៎ អូយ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 នេះមិនមែនឯងមកធ្វើខ្ញុំវិញប្រពន្ធឯងស៊ីនំខ្ញុំអស់ហើយណា ហឹមខ្ញុំชอบប្រាប់អ្នកឯងថាម៉េចអ្នកឯងដែរលក់ស្អីក៏ដោយពេលឃើញប្រពន្ធខ្ញុំកុំលក់ឲ្យតែនៅតែក្បាលរឹងអញក្បាលមកថាពងទៀតឡើយតែឯងទៅផ្ទះ តើឯង អូអញដើរលក់នំនឹងមួយថាឲ្យមានមកលុយ100សាមកណារត់តាមវាជ្រក់លក់ឲ្យមួយថាដល់ពេលឥឡូវនេះវាមកស៊ីនំអីអស់មួយថាគ្មានមកលុយ100មកឲ្យគេវិញ លោកគ្រូពេទ្យជួយពិនិត្យឲ្យប្រពន្ធខ្ញុំតិចមកព្រោះថាមួយរយៈនេះប្រពន្ធខ្ញុំមកជាចង់ក្អួត បាទអ្នកចាំខ្ញុំមកពិនិត្យឲ្យមកអ្នកដាក់បដៃមក លោកគ្រូពេទ្យមិនមកពិនិត្យបាត់អីវិញ អូដោយសារតែបច្ចេកវិទ្យាខាងខ្ញុំហ្នឹងណាវាទៅខុសគេអូអ្នកប្រពន្ធអ្នកមានផ្ទៃពោះហើយ ថាម៉េចប្រពន្ធខ្ញុំមានផ្ទៃពោះអើយឯងឯងមានផ្ទៃពោះឯង ពិតមែនហើយឯង មកឯងអង្គុយនេះមកឯងអាឯងឃ្លានអីប្រាប់ខ្ញុំមកចាំខ្ញុំនេះទៅរកមកឲ្យ ខ្ញុំឃ្លានមកជូរឯង ឃ្លានមកជូ ចាឯងឯងទៅរកលឿនមកតើហួស5នាទីខ្ញុំលែងស៊ីហើយ បាត់ឯងយ៉ាអូយ អ្នកក្បាត់លើឯងអូយ អឺជប៉ុននេះទៅជប៉ុន អឺហើយរត់ទៅណាឯងក៏ប្រញាប់ម្លឹងម្លឹងដោយតែជប៉ុនឡើងខ្ទេចខ្ទីនេះ ឯងខ្ញុំមកដល់ហើយបានមកចាំងត្រាបាត់ហើយឯងឯងអឺហើយទៅសរសៃតាមត្រង់ហ្នឹងហ៎ ខ្ញុំឡើងឡើងចង់ត្រាត់ខ្ញុំឡើងកូន ហេហៅមិនទៀតហើយក្លាត្រស្វាយទីស្វាយមកដល់ហើយតើ ខ្ញុំទៅពេលឯង5នាទីឥឡូវឡើងមកវិញឯង ហើយឯងលើតាមកវិញតើទៅខ្ញុំសុំតោ អ្នក លោកគ្រូប្រានមកផ្ទះខ្ញុំធ្វើអី ប្រពន្ធអ្នកឯងខ្ញុំពិនិត្យច្រឡំទេក៏ប៉ុន្តែប្រពន្ធអ្នកឯងគ្មានកូនទេ ហាអត់មានកូនមីកាចា